ស្តីបង សួស្តី បងទៅណា អូន វិញបង អូត្រៀមតែឆែកផ្ទះគំរូបន្តិចដោយសារផ្ទះនេះផ្ទះលេខ5ហើយលេខ2នេះត្រៀមបកកសាផ្ទះជូនភ្ញៀវហើយ អូអញ្ចឹងហ៎បងខ្ញុំចង់ដឹងថាប្រភេទវីឡាតូលអស់នៅបងពីព្រោះខ្ញុំអត់ឃើញបង review អញ្ចឹងឃើញតែម៉ូតថ្មីថ្មី អូនៅមានតានេះឥឡូវផ្ទះគំរូហើយផ្ទះគំរូឥឡូវនេះគឺយើងត្រៀមសម្អាតឲ្យបងប្អូនទាំងអស់គ្នាអញ្ចឹងប្រភេទវីឡាតូលយើងនៅ3 unit ទៀតផ្ទះកណ្ដាលមួយផ្ទះកែង2ទាំងផ្ទះគំរូនេះដែរណា ស្មានតែអស់ហើយតាព្រោះអត់ដែរឃើញបង review អូខាង review ដោយសារតែមួយរយៈនេះគឺ focus ទៅលើគម្រោងថ្មី review ម៉ូតផ្ទះថ្មីថ្មីហើយចង់ប្រាប់បងប្អូនថាផ្ទះប្រភេទម៉ូតវីឡាតូលក៏នៅតែមានធម្មតាដែរបងប្អូនចាប់អារម្មណ៍អាចធ្វើការ inbox chat ចូល page ឥ បាន ឡូវបាញ់នាំពួកខ្ញុំដើរធួមួយចឹង OK មក ចង់ដឹងថាម៉ូតវីឡាតូលនៅសល់ប៉ុន្មានផ្ទះហើយមាន decor អីគេខ្លះថែមឲ្យភ្ញៀវអញ្ចឹងណា OK បាទអញ្ចឹងឥឡូវនេះសូមបង្ហាញជាមួយនឹងផ្ទះគំរូដែលយើងបានលាងសម្អាតហើយក្រុមការងារកំពុងតែលាងសម្អាតបាទបញ្ចប់ទៅលើការសាងសង់100%តែម្ដងហើយនេះជាសួនច្បារនៅចំហៀងផ្ទះនៃវីឡាតូលរបស់យើងនិយាយទៅផ្ទះនេះជាប្រភេទផ្ទះដីកែងធំមែនតើបងប្អូននេះមានទីធ្លាស្រឡះល្អចង់ដាក់តុដាក់អីគឺស្រឡះមែនតើអាហ្នឹងបាក់ល្វែនមកចំហៀងឯណាប៉ុន្តែនៅមួយចំហៀងទៀតបងប្អូននេះសម្រាប់ចំហៀងខាងនេះបងប្អូនអាចរៀបចំជាសួនច្បារបែបនេះបានដោយសារដីនេះគឺធំមែនតើអញ្ចឹងគឺយើងបានរៀបចំសួនឲ្យមកស្អាតតែម្ដងបងបងបាទនេះគឺស្រស់ស្អាតតែម្ដងនិយាយទៅគឺលយមែនតើបងប្អូនទាំងអស់គ្នាមានកញ្ចុះមួយនៅបាទកែងនឹងទៀតសម្រាប់ enjoy ជាមួយនឹងបរិយាកាសជួបជុំ party ហើយសម្រាប់បន្ទប់នេះមិនមែនត្រឹមតែជាកញ្ចុះមួយទេប៉ុន្តែវាជាប្រហុកមុខងារមួយដែលអាចបែងចែកបាទតាមតម្រូវការរបស់បងប្អូនបានដោយសារស្លាយកញ្ចក់ចេះបងប្អូនធ្វើជា office ក៏បានធ្វើជាកន្លែងការជួបជុំអីផ្សេងៗក៏បានដែរនិយាយទៅបាទលយមែនតើតោះឥឡូវយើងទៅមើលខាងក្នុងតិចទៅសម្រាប់ខាងក្នុងឥឡូវនេះគឺយើងកំពុងតែតឡើងរីដូបងប្អូន បងចុះបើគាត់ចង់បានផ្ទះដែលមានដីធំជាងហ្នឹងមានអត់គាត់ចង់ធ្វើអាងហែលទឹកឬក៏អីអញ្ចឹងណា អូមាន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 ជាប្រភេទផ្ទះកែងនៅសល់ដីធំជាងគេតែម្ដងនៅក្នុងគម្រោងហើយសល់តែមួយ unit ទេផ្ទះដីធំហ្នឹងណា អូចុះបើគាត់អត់ចង់បានគាត់ចង់បានផ្ទះស្តង់ដាអីគឺខាងក្រុមហ៊ុនមានអត់ចោះឥឡូវ ផ្ទះស្តង់ដាក៏មានដែរនៅសល់មួយ unit ដូចបញ្ជាក់អញ្ចឹងគឺប្រភេទវីឡាតូគឺយើងនៅមានធម្មតានៅសល់3ផ្ទះទៀតបាទឥឡូវនេះយើងបាន decor រួចរាល់ហើយបងប្អូនទាំងអស់គ្នាបាទអញ្ចឹង decor ដែលសួរមុនហ្នឹងគឺប្រភេទម៉ូតនេះគឺយើង decor ស្តង់ដា free ជូនទៅអតិថិជនគ្រប់ផ្ទះតែម្ដងបាទអញ្ចឹងពិសេសមែនតើហើយផ្ទះនេះគឺ decor ហើយហើយឥឡូវគឺយើងបានតឡើងរីដូឲ្យបងប្អូនទាំងអស់គ្នាបាទឥឡូវបាទក្រុមការងារកំពុងតែតឡើងអញ្ចឹងឥឡូវធួជូនបងប្អូនបន្ថែមទៀតអញ្ចឹងឥឡូវនេះបងប្អូនគឺយើងអាច design បន្តិចបែបនេះមកយើងអាចដាក់ island ដាក់អីមកគឺស្អាតខ្លាំងមែនតើបាទអញ្ចឹងកន្លែងនេះគឺជា space សម្រាប់បងបងដែលរៀបចំជាមួយនឹងតុទទួលទានអាហារខ្នាតធំបែបនេះបានបាទមានភាពងាយស្រួលមែនតើហើយចំណុចនេះយើងមានទ្វារស្លាយបងប្អូននេះទ្វារស្លាយនេះចេញចូលជាមួយនឹងបាទកញ្ចុះនេះបានឬក៏បងប្អូនរៀបចំជា office ក៏បានដែរបាទហើយសម្រាប់ផ្ទះនេះបងប្អូន decor ថែមបន្តិចទៀតមកបងប្អូននេះកន្លែងនេះគឺជាកន្លែងដែលបងប្អូនអាចរៀបចំជាមួយនឹងទូតាំងស្រាដែលមានភាពទាក់ទាញហើយនឹងងាយស្រួលតែម្ដងចូលមកដល់ចំណុចនេះបងប្អូនកន្លែងនេះគឺជាផ្ទះបាយផ្ទះបាយនេះគឺមានទំហំធំមែនទែនដោយសារមួយជួរនេះគឺយើងលយចក្រានដាច់តែម្ដងបងប្អូនបាទពេញមួយសាច់ផ្ទះតែម្ដងជាមួយនឹងបរិវេណខាងក្រោយនេះហើយទូតាំងអីគឺយើង free បាទមួយ set នេះគឺ free ជូនតែម្ដងហើយសម្រាប់បន្ទប់សម្រាប់ផ្ទះនេះគឺយើងមានបន្ទប់នៅជាន់ស្រដីមួយទៀតសម្រាប់បងប្អូនដែលមានប៉ាម៉ាក់ចាស់ចាស់អីអាចរៀបចំជូនគាត់បានដោយសារបន្ទប់នៅខាងក្រោមហ្នឹងគឺធំទលាយមែនទែនបងបងបាទមកឥឡូវយើងមកមើលទាំងអស់គ្នាបាទ OK អញ្ចឹងនេះគឺជាបន្ទប់សម្រាប់ប៉ាម៉ាក់បងប្អូនបាទគឺមាន space ធំទលាយមែនទែនបងប្អូនអាច decor តាមការស្រឡាញ់បាន design តាមអ្វីដែលចូលចិត្តណាបងប្អូនឥឡូវនេះគឺជាថតទូកៅអៅមួយខាច់នេះគឺជាកន្លែងទូកៅអៅទាំងអស់បងប្អូនជាទូបាទហើយនៅខាងក្រោមយើងមានបន្ទប់ទឹកមួយសម្រាប់ទទួលភ្ញៀវប្រើប្រាស់រួមបងប្អូនបាទពិសេសមែនទែនតោះឥឡូវយើងទៅមើលខាងលើខាងលើយើង design មកថ្មីតែម្ដងបងប្អូនបាទចដាលគឺមានទំហំធំល្អមែនទែនបងប្អូនហើយសម្រាប់កម្មនេះបងប្អូនមួយកម្មពីមួយកម្មនេះការឡើងចុះគឺមានភាពងាយស្រួលមែនទែនហើយនៅទល់មុខចណ្ដាលហ្នឹងគឺយើងមានប្អួចមួយធំនៅទល់មុខចដាលរបស់យើងហ្នឹងធ្វើឲ្យពន្លឺហ្នឹងវាជះចូលបានទាំងខាងក្រោមផងហើយនិងខាងលើផងអញ្ចឹងការប្រើប្រាស់ភ្លើងអីគឺយើងជួយសំចៃបានច្រើនចឹងចូលមកដល់ហើយនេះគឺយើងមាន space មួយសម្រាប់បងបងរៀបចំជា island ឬក៏ជា salon សម្រាប់ទទួលភ្ញៀវបាន។ បាទអញ្ចឹងឥឡូវយើងទៅទស្សនាបន្ទប់មួយនេះមុនគេបន្ទប់សមាជិកកូនស្រី OK បងប្អូនអរគ្នាឥឡូវនេះយើងកំពុងតែបញ្ចប់ទៅលើការ decor បងបងបាទបន្ទប់នេះគឺយើងអាចរៀបចំសម្រាប់សមាជិកកូនស្រីបានម៉ូតស្អាតមែនទែនបងប្អូនជាមួយនឹងការ design បន្ទប់មួយនេះណាអញ្ចឹងសម្រាប់បន្ទប់នេះគឺធំល្មមសម្រាប់បងបងរៀបចំតាមសមាជិកគ្រួសាររបស់បងប្អូនបានបាទឥឡូវយើងមកទស្សនាបន្ទប់បន្ទាប់ទៀត OK បាទអញ្ចឹងបន្ទប់នេះគឺយើងហើយ100%តែម្ដងបាទហើយ100%បងប្អូនហើយនេះគឺយើងមានជាតុសម្រាប់បងប្អូនដាក់ TV ខ្នាតធំបែបនេះបងប្អូនយើង design decor ហើយកន្លែងនេះគឺសម្រាប់តុរៀននេះបងប្អូនកន្លែងដាក់តុរៀនដាក់អីចឹងណាបងប្អូនដាក់គ្នាបាទហើយឥឡូវនេះគឺមានទូបាទនិយាយទៅ concept ការ design ប្រភេទផ្ទះវិឡាតូនេះគឺមកថ្មីទាំងអស់តែម្ដងបងបាទនេះបងប្អូននេះគេ highlight មើលទៅលុយមែនទែនណាស្តៀង LV នៅ store អីមួយធំបាទអញ្ចឹងចូលមកដល់បន្ទប់នេះគឺជាបន្ទប់ចុងក្រោយគឺជាបន្ទប់ master បងប្អូនបាទ OK បងប្អូនទាំងអស់គ្នាឥឡូវនេះគឺយើងចូលមកដល់បន្ទប់ master ហើយបន្ទប់ master bedroom គឺយើងបាន design ជាមួយនឹង concept mode ថ្មី decor ស្រស់ស្អាតខ្លាំងមែនទែនបងប្អូនហើយយើងបែងចែកកន្លែងគេងផ្សេងកន្លែង closet ផ្សេងអញ្ចឹងមានការខណ្ឌដាច់កន្លែងគ្នាតែម្ដងហើយសម្រាប់ mode design គឺ mode ថ្មីតែម្ដងបងប្អូនបាទអញ្ចឹងឥឡូវនេះគឺជា closet សម្រាប់បន្ទប់មេគ្រួសារដែលជាប្រភេទ mode classic បាទស្អាតខ្លាំងមែនទែនកន្លែងនេះគឺជា island ណាបងប្អូនទាំងអស់គ្នាមិនមែន space ទុកចោលណា island សម្រាប់បងប្អូនដាក់គ្រឿងអលង្ការហើយថតខាងក្រោមនេះបងប្អូនអាចរៀបចំជាមួយនឹងសម្ភារៈប្រើប្រាស់ប្រចាំថ្ងៃបានហើយកន្លែងនេះគឺជា space សម្រាប់បងប្អូនដែលដាក់កាបូបស្បែកជើងលយមែនទែនបាទឥឡូវនេះគឺមានទូកៅអៅហើយក៏មានជាមួយនឹងបាទតុសម្អាងនៅផ្នែកកន្លែងនេះដែរបងប្អូនបាទមកឥឡូវយើងមកមើលចំណុចបន្ថែមទៀតអញ្ចឹងកន្លែងនេះគឺយើងមានកញ្ចក់មួយផ្ទាំងធំសម្រាប់បងបងបាទអាចឆ្លុះមើលរូបរាងកាយពេលដែលយើងស្លៀកពាក់ហើយបងប្អូនទាំងអស់គ្នាបាទហើយនៅខាងមុខនោះក៏មានបន្ទប់ទឹកមួយដែរសម្រាប់បន្ទប់ទឹកនេះគឺនេះបងប្អូន space ធំមែនទែនបាទសម្រាប់បន្ទប់មេគ្រួសារគឺ space ធំបាទអញ្ចឹងឥឡូវយើងទៅមើលចំណុចពិសេសចុងក្រោយគឺជា veranda បាទមុននឹងទៅ veranda ខ្ញុំចង់ detail ជាមួយបងប្អូនបាទជាមួយនឹងបន្ទប់ master បន្តិចសម្រាប់បន្ទប់ master យើងបាន design ជាប្រភេទ mode classic ស្អាតទំនើបទាន់សម័យទាំងក្បាលខេទាំងជញ្ជាំងហើយនិងកន្លែងចំណុចនេះបងប្អូនចំណុចនេះគឺជាកន្លែងទូតាំង TV បាទទូតាំង TV ធំមែនទែនបងប្អូនបាទយើងអាចដាក់គ្រែគេងខ្នាតធំហើយយើងសល់ space សម្រាប់បាទតុបតែងលម្អគ្រឿងបាទបន្ទប់បន្ថែមទៀតបានបាទអញ្ចឹងគឺជាចំណុចចុងក្រោយគឺveranda OK បាទសម្រាប់ veranda នេះគឺមាន space ធំល្អមែនទែនបងប្អូនទាំងអស់គ្នាបាទគឺស្រឡះយើងអាច enjoy ជាមួយនឹងបរិយាកាសជុំវិញនៃផ្ទះរបស់យើងក៏ដូចជា landscape សួនជុំវិញផ្ទះរបស់យើងបានដោយមានភាពងាយស្រួលហើយស្រឡះល្អហើយអាចប្រារព្ធកម្មវិធីផ្សេងផ្សេងបានតាមតម្រូវការបានទៀតបាទលក្ខណៈគ្រួសារគឺល្អមែនទែនអញ្ចឹងសម្រាប់វីដេអូគឺមានតែប៉ុណ្ណឹងទេសម្រាប់បងប្អូនដែលចាប់អារម្មណ៍អាចធ្វើការ inbox chat ចូល page ឥឡូវនេះបានអរគុណច្រើនជម្រាបលា bye bye បុរី ML ធ្វើឲ្យជីវិតកាន់តែមានសុភមង្គល។